ប្រិមត្តអ្នកស្ដាប់ជាទីមេត្រីចាប្រិមត្តកំពុងស្ដាប់កម្មវិធីសុខភាពស្ត្រីដែលកម្មវិធីយើងទទួលបានការឧបត្ថម្ភពីសំឡីអនាម័យ Bamboo ចាប្រិមត្តអាចទូរស័ព្ទចូលរួមសាកសួរសំណួរផ្សេងផ្សេងតាក់ទងទៅនឹងបញ្ហាសុខភាពលោកស្រីលីដានឹងបកស្រាយរាល់សំណួររបស់ប្រិមត្តនៅក្នុងថ្ងៃនេះចាលោកដេសាលោកស្រីមានវត្តមាននៅក្នុងបន្ទប់ផ្សាយចាសូមជម្រាបសួរលោកស្រីចាចាជម្រាបសួរចាសុខទុក្ខយ៉ាងណាសុខសប្បាយអរគុណអរគុណច្រើនលោកស្រីដែលបានចំណាយពេលដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីនៅក្នុងថ្ងៃនេះចាប្រិមត្តអ្នកស្ដាប់ជាទីមេត្រីប្រិមត្តអាចទូរស័ព្ទចូលរួមសាកសួរសំណួរផ្សេងផ្សេងទៅនឹងបញ្ហាសុខភាពឬក៏សំឡេងអនាម័យ Bamboo ទីតាំងលក់របស់ Bamboo សូមទទួលស្វាគមន៍ប្រិមត្តមួយរូបទៀតប្រព័ន្ធ015អាឡូជំរាបសួរចាអរជំរាបសួរបងចាជំរាបសួរអញ្ជើញទូរស័ព្ទពីខាងណាដែរចាខ្ញុំខលតែខាងពោធិ៍សាត់បងនៅពោធិ៍សាត់ចាពោធិ៍សាត់នៅទីរួមខេត្តតែម្ដងឬក៏នៅស្រុកណានៅខាងស្រុកកវាននៅខាងកវានចាសូមស្គាល់ឈ្មោះផងខ្ញុំឈ្មោះអាឡេទូរស័ព្ទពីម្សិលមិញហ្នឹងហ៎ចាបងចាឥឡូវមានបញ្ហាអីទៀតលាក់មកមានបញ្ហាចាបងពេលរដូវមកអត់ទៀងអញ្ចឹងបងហើយមុខនឹងចង់ឡើងស្ទាំមិនដឹងបាទហ្នឹងវាអាចមកប៉ះពាល់ដល់អាហ្នឹងអត់បងចង់ជាប់មុខណាចាហើយមួយទៀតថាវាថាយើងហូបអាហារបងណាបងវាប៉ះពាល់អីអត់មានអាហារខ្លះវាអាចប៉ះពាល់អីប៉ះពាល់អីចង់សួរប៉ះពាល់ទៅនឹងឈាមរដូវឬក៏ប៉ះពាល់ទៅនឹងផ្ទៃមុខហ្នឹងហើយខ្ញុំថាទៅយើងមកអត់ទៀងវិញវាអាចប៉ះពាល់ទៅមុខអត់ចឹងហ៎បងចាតែប៉ុណ្ណឹងមកទៀតសួរថាទៅមានរោគត្រីចឹងទៅយើងហូបអាហារហ្នឹងយើងមានតមអីខ្លះអត់បងចាចាអស់ហើយបងចាអរគុណច្រើនណាស់លោករងចាំស្ដាប់ការបកស្រាយជំរាបលាចាលក្ខបញ្ហារបស់គាត់បច្ចៈពីម្សិលមិញហ្នឹងគឺធ្លាក់សររាល់ថ្ងៃបាត់ជើងតូចក៏ហើយហើយនេះហ្នឹងមានពណ៌ទឹកនោមពណ៌ក្រហមចា៎ហើយឥឡូវគាត់សួរបន្ថែមតាក់ទងទៅនឹងរដូវដែលមកមិនទៀងហ្នឹងហើយមុខរបស់គាត់រៀងស្អាតចង់ជាប់អញ្ចឹងកតាដែលរដូវមិនទៀងហ្នឹងអាចធ្វើឲ្យមានបញ្ហាជាប់មុខដែរទេហើយធ្លាក់សរដែលគាត់មានហ្នឹងអាចទៅតាក់ទងទៅនឹងចំណីអាហារចាចាទៅញ៉ាំចំណីញ៉ាំអីចាតមអីខ្លះចាអរគុណចាសូមជួយលោកស្រីការធ្លាក់សរដែលមានរាល់ថ្ងៃជាប្រចាំសម្រាប់ខ្ញុំបានបកស្រាយដែរថាវាបណ្ដាលមកពីមូលហេតុអីហើយឥឡូវហ្នឹងគាត់ចូលទៅរឿងអាបញ្ហារោគស្ត្រីហ្នឹងវាអាចប៉ះពាល់ទៅដល់សម្ផស្សដែរអត់ចាអញ្ចឹងប្រកបណាស់វាអាចប៉ះពាល់ទៅដល់សម្ផស្សសម្បីតែស្ត្រីកើតមានបញ្ហារដូវមកមិនទៀងទាត់ពេលខ្លះហ្នឹងវាអាចទៅជាកើតជាបញ្ហាខ្លាញ់កពេញខ្លាញ់ដែលមាននៅលើរាងកាយស្បែករបស់យើងជាប់នឹងស្បែករបស់យើងហ្នឹងកពេញខ្លាញ់ទាំងអស់ជាពិសេសគឺមុខកពេញខ្លាញ់ហ្នឹងគឺវាអត់ដឹងបញ្ចេញតណាដោយសារតែអកម៉ូនហ្នឹងវាអត់មានការកើននឹងចុះទៅតាមវដ្តរដូវរបស់ស្ត្រីនឹងអញ្ចឹងនៅពេលដែលវដ្តវាត្រូវបញ្ចេញកាកសំណល់នឹងចេញវដ្តរដូវដែលត្រូវបញ្ចេញកាកសំណល់នឹងចេញវាអត់បានបញ្ចេញទេអញ្ចឹងនៅពេលដែលมันបានបញ្ចេញនឹងយើងហៅវាស្មើនឹងការផ្ទុកនៅកាកសំណល់ឬក៏សារជាតិពុលដែលមាននៅក្នុងរាងកាយនេះព្រោះឈាមរដូវរបស់ស្ត្រីនឹងគឺវាបានមកពីសតបអង់ដូម៉ែតឬក៏សតបឬក៏ភ្នាសនៃស្បូននឹងដែរវាតម្រូវឲ្យរាល់វត្តរដូវនឹងរុញឲ្យវាចេញមកចាប៉ុន្តែនៅពេលដែលវារុញអត់រួចទេវានៅនឹងវាត្រូវបញ្ចេញឲ្យតែមានហ៊ុនវាចេញចាអញ្ចឹងរុនញើសឬក៏កពេញខ្លាញ់ឬក៏រុនខ្លាញ់នេះគឺជាផ្លូវមួយដែលសារជាតិកាកសំណល់ទាំងអស់នឹងត្រូវបញ្ចេញអញ្ចឹងហើយស្ត្រីដែលគាត់មករដូវមិនទៀងទាត់ឬក៏គាត់ខានរដូវឬក៏រាំងរដូវក្នុងកំឡុងពេលមួយខែឬក៏2ខែនេះ
បញ្ហាកើតមានអាចឈានចូលទៅដល់ការជាប់មុខឬក៏អាចឈានចូលទៅដល់បញ្ហាមុនដែលកើតមាននៅក្នុងមុខអ្នកខ្លះហ្នឹងទៅកើតមាននៅក្នុងខ្នងក៏មានដែរចា៎អញ្ចឹងគឺវាជំរុញឲ្យចេញទៅតាមកពេញខ្លាញ់ហើយកពេញខ្លាញ់ហ្នឹងនឹងធ្វើការកាន់តែច្រើនឡើងដូចជាវាត្រូវបញ្ចេញខ្លាញ់ហ្នឹងមកអស់ហ្នឹងគឺតាក់ទងទៅនឹងបញ្ហាដែរឈាមរដូវមកអត់ទៀងទាត់ដែលគាត់សួរថាវាមានផលប៉ះពាល់អីចា៎ហ្នឹងគឺជាផលប៉ះពាល់អញ្ចឹងអ្វីដែលជាដំណោះស្រាយអ្វីដែលជាដំណោះស្រាយមិនមែនទៅមកសៅយកមកលៀបបំបត្តិបញ្ហាទាំងអស់ហ្នឹងឯងគឺយើងបំបត្តិមូលហេតុរបស់វាសិនព្រោះមូលហេតុដែលបកឲ្យទៅជាមានបញ្ហារដូវរាំងហ្នឹងគឺខ្ញុំបានជំរាបពីម្សិលមិញហើយគឺតាក់ទងទៅនឹងបញ្ហារលាករបស់គាត់គឺរលាកទាំងដៃស្បូនផងរលាកទាំងមាត់ស្បូនផងអញ្ចឹងអ្វីដែលត្រូវធ្វើការងារម្សិលមិញក៏ខ្ញុំបានជំរាបដែរថាត្រូវចាប់ផ្ដើមអនុវត្តទៅលើការញ៉ាំទឹកឲ្យបានល្អគឺញ៉ាំទឹកឲ្យបាន3លីត្រក្នុងមួយថ្ងៃហើយចាប់ផ្ដើមធ្វើអនាម័យព្រោះការរលាកឬក៏ការកើតមានការកើនឡើងនៃពពួកបាក់តេរីឬក៏ពពួកមេរោគនៅក្នុងស្បូនរបស់ស្ត្រីនេះក៏កើតឡើងពីការដែលធ្វើអនាម័យឲ្យបានត្រឹមត្រូវដែរចុះបងចាប់ផ្ដើមធ្វើអនាម័យឲ្យបានត្រឹមត្រូវតាមការប្រើប្រាស់នៅទឹកដែលល្អទឹកដែលស្អាតហើយតែខ្ញុំនិយាយថាធ្វើអនាម័យឲ្យបានត្រឹមត្រូវនោះគឺរបៀបនៃការធ្វើអនាម័យផងដែរចារបៀបនៃការធ្វើអនាម័យអញ្ចឹងការលាងសម្អាតមិនមែនធំតែយើងប្រើទឹកស្អាតហើយលាងជះហើយចប់ស្អាតទេចាគឺលាងសម្អាតយើងដុសលាងឲ្យស្អាតគ្រប់គ្រប់លាងទាំងអស់កុំឲ្យមានពពួកប៉ារ៉ាស៊ីតឬក៏ពពួកមេរោគឬក៏ពពួកបាក់តេរីហ្នឹងវាចូលទៅសំងំបដាលឲ្យទៅជាមានការកើនឡើងនៃពពួកអស់ហ្នឹងពីខាងក្រៅចូលទៅខាងក្នុងហើយធាតុពិតបញ្ហារបស់គាត់ហ្នឹងក៏ជាបញ្ហាតាក់ទងទៅនឹងការរលាកផ្លោកនោមឬក៏រលាកបង្ហូរនោមដែលកើតមានពីមជ្ឈដ្ឋានខាងក្នុងរាងកាយផងនិងបឋានខាងក្រៅរាងកាយផងអញ្ចឹងអ្វីដែលត្រូវធ្វើគឺការញ៉ាំទឹកហើយនឹងអនុវត្តវិធានអនាម័យបានល្អហើយនៅពេលដែលឈាមរដូវយើងមានបកត្រឡប់មកវិញបញ្ហានៅលើផ្ទៃមុខរបស់ប្អូននឹងក៏អាចកាត់បន្ថយទៅវិញចា៎ហើយបើសិនជាឲ្យកពេញខ្លាញ់ឬក៏ពេញញើសនឹងវាបញ្ចេញជាតិពុលមកឲ្យអស់ប្អូនពេលដែលញ៉ាំទឹកសូមឲ្យញ៉ាំទឹកដែរក្តៅក្តៅចា៎ញ៉ាំទឹកក្តៅក្តៅនឹងដើម្បីឲ្យវាជំរុញឬក៏វាកត្រាក់គ្រប់សរសៃសូងដែលមាននៅក្នុងរាងកាយរបស់យើងនឹងគឺវាកម្ដៅឲ្យដំណើរការឈាមរត់បានល្អនៅពេលដែលឈាមរត់បានល្អវាអត់មានកកឬក៏វាផ្ដុំនៅកន្លែងណាដែលមានកាកសំណល់ឬក៏សារជាតិពុលឬជាពិសេសនៅលើមុខនេះអញ្ចឹងញ៉ាំទឹកក្តៅក្តៅឲ្យបានរាល់ថ្ងៃក្នុងរយៈពេលវែងសិនហើយគឺញ៉ាំឲ្យបាន3លីត្រក្នុងមួយថ្ងៃនៅពេលដែលឈាមរត់ទៅរុញច្រានមកអស់ហើយលែងមានជាកាកសំណល់ហើយបញ្ហាមុខរបស់យើងក៏ធូរស្បើយឬក៏អន់ថយទៅតាមនឹងចាចាអរគុណច្រើនលោកស្រីចុះតាក់តងទៅនឹងចំណីអាហារអូចំណីអាហារចាចំណីអាហារចំពោះអ្នកដែលកំពុងតែមានបញ្ហារលាកស្បូននេះគ្រឿងផ្អាប់ប្រហុកឬក៏សាច់ជាតិហ្គាសជាពិសេសគឺពពក់ដូចប៊ឺឬក៏ក្រេមហ្នឹងគឺឲ្យតមជាពិសេសសាច់ជាតិដែលមានខ្លាញ់ច្រើនចាអញ្ចឹងពពក់ទាំងអស់ហ្នឹងវាបានជួយជំរុញឲ្យប្រព័ន្ធរំលាយអាហាររំលាយទៅបានល្អហើយក៏វាអត់បានជួយទៅធ្វើការងារឲ្យមានសារធាតុចិញ្ចឹមបានល្អដែរដោយសារតែរាងកាយនេះកំពុងកើតមានបញ្ហារលាកអញ្ចឹងនៅពេលដែលរលាកគេឲ្យតមចំណីអាហារដែលមានខ្លាញ់ច្រើនឬក៏គ្រឿងផ្អាប់ពូគ្រឿងផ្អាប់ដូចជាប្រហុកកាពិអំបិលចុចកាពិអេនម្ជូរចុចកាពិអីហ្នឹងអាហ្នឹងសិតទៅត្រូវឆ្ងាញ់ហ្នឹងប៉ុន្តែគឺតមពួកហ្នឹងព្រោះនៅពេលដែលរាងកាយយើងមានការកើនឡើងនៃពួកប៉ារ៉ាស៊ីតឬក៏ពពួកបាក់តេរីពេលដែលយើងញ៉ាំប្រភេទចំណីទាំងអស់ហ្នឹងចូលគឺហាក់ដូចជាផ្ដោតចំណីវាអញ្ចឹងវាបង្កើតបាក់ពួកវាកាន់តែច្រើនអញ្ចឹងបញ្ហាយើងទោះបីយើងខំធ្វើការងារអនាម័យខំញ៉ាំទឹកខំថែទាំសុខភាពបានប៉ុណ្ណាក៏ដោយប៉ុន្តែនៅពេលដែល
យើងផ្ដល់អាហារឲ្យរាងកាយហ្នឹងវាអត់បានជួយទេវាបែរទៅជាបកើនបពពួកវាឡើងវិញចាអញ្ចឹងអាហារដែលយើងទៅតមជៀសវាងហ្នឹងគឺចំណីដែលមានខ្លាញ់ច្រើនដូចជាប៊ឺចាដូចជាគ្រីមជាពិសេសចំណីអាហារបរទេសមួយចំនួនដូចជា burger pizza អីហ្នឹងអាហ្នឹងគឺផ្ទុកពពួកគ្រីមពពួកអរម៉ូននឹងច្រើនណាស់អញ្ចឹងកាត់បន្ថយអាហារទាំងអស់ហ្នឹងហើយជាពិសេសគឺសាទៀតផ្អាប់ចំណីអាហារផ្អាប់អាហ្នឹងបើសិនជាបងប្អូនអនុវត្តអត់តមឲ្យបានចំណីអាហារទាំងអស់ហ្នឹងជាពិសេសខែនេះអត់មានខែលៀសទេចោលទៅខែលៀសចាចូលដល់ខែភ្លៀងវិញមួយរយៈដែលស្ត្រីយើងចាប់ផ្ដើមចេះញ៉ាំលៀសហ្នឹងអាហ្នឹងបញ្ហាច្រើនមែនទែនគឺតមឲ្យបើសិនជាអាចតមញ៉ាំចំណីអាហារណាដែលឆៅបានន័យថាបើសិនជាញ៉ាំគ្រឿងសមុទ្រគឺត្រូវចំអិនឲ្យឆ្អិនងាប់ពពួកបាក់តេរីនិងមេរោគទាំងអស់ហ្នឹងទើបវាផ្ដល់ឲ្យវាអត់មានបញ្ហាទៅដល់រាងកាយជាពិសេសគឺសុខភាពស្បូនយើងចាអរគុណច្រើនលោកស្រីចាអនុញ្ញាតទទួលស្វាគមន៍ប្រិមិត្តមួយរូបទៀតចាប្រព័ន្ធ012អាឡូជំរាបសួរចាជំរាបសួរអ្នកគ្រូចាជំរាបសួរចាអញ្ជើញទៅសាប់ពីខាងណាដែរចាកំពង់ធំអ្នកគ្រូនៅកំពង់ធំចាសុំស្គាល់ឈ្មោះផងខ្ញុំឈ្មោះធីរាធីរាចាអរគុណច្រើនចាមានសំណួរអីដែរចាសុំជើញអ្នកគ្រូខ្ញុំចង់ឆ្ងល់ចាខ្ញុំធ្លាប់មករដូវថ្ងៃឧទាហរណ៍ថ្ងៃទី1អញ្ចឹងហើយទៅខែ12ខែក្រោយថ្ងៃទី10អរថ្ងៃទី5ហើយខែទឹកក្រោយមួយទៀតថ្ងៃទី10អ្នកគ្រូអញ្ចឹងអាចមានបញ្ហាអីអត់ចាមានដឹងថាវត្តរដូវរបស់ខ្លួនឯងមានប្រហែលថ្ងៃទេវត្តរដូវធ្លាប់លុយអ្នកគ្រូនិយាយថាចាំមិនដែរអាឡូអាឡូចាចាបានន័យថាពីពេលដែលយើងមករដូវនៅខែទី1រហូតទៅដល់ពេលដែលយើងមករដូវវិញហ្នឹងកំឡុងពេលហ្នឹងមានរយៈពេលប្រហែលថ្ងៃអត់ទៅច្បាស់ដែរអ្នកគ្រូចាអញ្ចឹងដឹងតែថ្ងៃប្រាំងឯណាចាចាពួកអីថតថ្ងៃទីថតថាមកថ្ងៃទីមកលើខែទី1ហ្នឹងថ្ងៃទី5ដល់ពេលមកខែបន្តពីខែក្រោយមួយទៀតថ្ងៃទី10ហើយចេះតឡាងឡើងអញ្ចឹងគ្រូចាអរគុណច្រើនតែប៉ុណ្្នឹងឯណោះចាតែប៉ុណ្្នឹងចាមានអាការៈអីផ្សេងពីនឹងទៀតទេដូចជាពេលមករដូវឈឺចុកចាប់ឬក៏រាល់ថ្ងៃមានបញ្ហាធ្លាក់សមានផ្សិតមានរមាស់មានអីមានដែរទេពេលមកថ្ងៃដំបូងហ្នឹងខ្ញុំចាបានដាច់ទៅហើយតែបញ្ហារបស់គាត់ដូចជំរាបជូនមិញគឺតកតងទៅនឹងឈាមរដូវរយៈពេលនៃការមកឈាមរដូវហ្នឹងគឺបើគាត់គិតតាមថ្ងៃប្រាំងគឺលើសគ្នា5ថ្ងៃ5ថ្ងៃរហូតរាល់ខែចាចាអញ្ចឹងបានន័យថាចាប់ពី28បូកថែម3ថ្ងៃទៀត33អញ្ចឹងបានន័យថារយៈពេលនៃការមករដូវរបស់គាត់កាន់តែវែងទៅវែងទៅចាជាក់ស្ដែងវត្តរដូវរបស់ស្ត្រីដែលទៀងទាត់ហ្នឹងគឺ28ទៅ30ថ្ងៃហើយវាអត់ទៀងធម្មតាបើយើងចាប់ផ្ដើមសង្កេតឬក៏យើងកត់សម្គាល់ថា28ថ្ងៃឲ្យ28ថ្ងៃអត់ទេអញ្ចឹងបើសិនជាក្នុងកំឡុង28ថ្ងៃទៅ30ថ្ងៃ
ឬក៏អាចអឺ31ថ្ងៃពី28ដល់31ថ្ងៃក្នុងកំឡុងពេលហ្នឹងវាអាចមកថ្ងៃទី28អាចមកថ្ងៃទី29ឬក៏30 31ហ្នឹងគេចាត់ទុកថារដូវដែលទៀងទាត់ចាវាអត់កំណត់29គឺគុត29 30ឬក៏គុត30ទេចាអាហ្នឹងវាតកតងទៅនឹងវត្តរដូវដែលទៀងទាត់ប៉ុន្តែវត្តរដូវដែលមិនទៀងទាត់នោះគឺយើងសំដៅទៅលើការមកឈាមរដូវអាចឋិតនៅក្នុងចន្លោះនៃវត្តរដូវអាចថាមកឈាមរដូវចប់ហើយស្រាប់តែ2សប្តាហ៍ក្រោយមានការធ្លាក់ឈាមបន្តទៀតហ្នឹងគេហៅវត្តរដូវដែលមិនទៀងទាត់ឬក៏កើតមានបញ្ហាធ្លាក់ឈាមនៅក្នុងចន្លោះនៃវត្តរដូវហ្នឹងឬក៏វាអាចចាប់ផ្ដើមយឺតរដូវហ្នឹងមកយឺតពីមួយខែទៅមួយខែអាចថាហោដងត្រឹម30ថ្ងៃស្រាប់តែខែនេះឈានចូលដល់35ថ្ងៃខែក្រោយទៀតឈានចូលទៅដល់40ថ្ងៃហ្នឹងគេរាប់អញ្ចឹងគេអត់រាប់ចុចថ្ងៃប្រាំងយោទេចាអញ្ចឹងគឺរឿងយើងរាប់ចំនួនថ្ងៃយើងមិនមែនរាប់ថ្ងៃទីប្រមាណទេចាអញ្ចឹងចំនួនថ្ងៃអញ្ចឹងបើសិនជារដូវយើងចាប់ផ្ដើមថាខែមុន30ថ្ងៃស្រាប់ទៅដល់ខែនេះឡើង35ថ្ងៃខែក្រោយឡើង40ថ្ងៃខែក្រោយទៀតឡើង45ថ្ងៃអានឹងគឺជាបញ្ហាដែលតកតងទៅនឹងសរីរាង្គស្បូននេះចាប់ផ្ដើមថមថយនៃការផលិតមេជីវិតញីឬក៏កើតមានបញ្ហាណាមួយដែលជំរុញមិនឲ្យមានការផលិតនៅសតបស្បូនឬក៏សតបអង្គដម៉ែតនេះអានឹងហេតុផលទី1ដែលវាធ្វើឲ្យការមកនៃរដូវនឹងចាប់ផ្ដើមពន្យាពេលកាន់តែយូរទៅឬក៏បរិមាណនៃឈាមរដូវនឹងវាចាប់ផ្ដើមថយដែរហ្នឹងតកតងទៅនឹងបញ្ហាហ្នឹងហើយបញ្ហាមួយទៀតក៏តកតងទៅនឹងអរម៉ូនដែលមិនបញ្ជូនឲ្យមានការផលិតឈាមរដូវអញ្ចឹងនៅពេលដែលអរម៉ូនចុះខ្សោយឬក៏នៅពេលដែលអរម៉ូនរបស់យើងចាប់ផ្ដើមគ្មានតុល្យភាពរវាងគ្នានឹងគ្នាដែលជំរុញឲ្យប្រព័ន្ធបន្តពូជមួយនេះចាប់ផ្ដើមត្រឡប់ទៅលិនចាស់និយាយស្ដាប់ទៅជួនកាលក៏មកយឺតជួនកាលក៏មកឆាប់អាហ្នឹងតកតងទៅនឹងអរម៉ូនដែលគ្មានតុល្យភាពនឹងគ្នាហើយអរម៉ូនដែលគ្មានតុល្យភាពហ្នឹងក៏វាកើតឡើងពីមូលហេតុច្រើនយ៉ាងទី1អាចថាជារបបហាទី2អាចថាស្ត្រីប្រើប្រាស់ខួរក្បាលច្រើនពេកក្នុងការធ្វើការងារអត់បានសម្រាកគ្រប់គ្រាន់ហើយទី3ក៏តាក់ទងទៅនឹងសុខភាពផ្លូវចិត្តផងដែរនៅពេលដែលស្ត្រីគិតច្រើននៅពេលដែលស្ត្រីអត់សុខចិត្តចាប់ផ្ដើមគិតពីបញ្ហាជីវភាពចាប់ផ្ដើមគិតពីបញ្ហាផ្សេងផ្សេងកូនផងចៅផងប្ដីផងអាហ្នឹងក៏វាតាក់ទងទៅនឹងកពីងទីរ៉ូអ៊ីតដែលអត់បញ្ជូនអរម៉ូនដែលអត់បញ្ជូនសញ្ញាណទៅឲ្យដៃស្បូនឬក៏អូវែរនេះក្នុងការផលិតឈាមមេជីវិតញីអញ្ចឹងបានជាស្ត្រីនៅពេលដែលតាមការស្រាវជ្រាវថ្មីថ្មីនេះស្ត្រីដែលប្រើប្រាស់ខួរក្បាលគិតឬក៏ធ្វើការច្រើនពេកពិបាកនឹងមានកូនដោយសារតែ stress ចា stress គឺការគិតច្រើននេះឯងដោយសារតែការបញ្ជូនឬក៏ការជំរុញពីកពេញទីរ៉ូអ៊ីតនឹងអត់បានបញ្ជូនសញ្ញាទៅឲ្យ over ចាអញ្ចឹងអត់មានការផលិតមេជីវិតញីឬក៏ផលិតមេជីវិតញីដែលគ្មានគុណភាពអាហ្នឹងក៏វាតាក់ទងទៅនឹងបញ្ហាទាំងអស់នឹងដែរដែលធ្វើឲ្យឈាមរដូវចាប់ផ្ដើមរយាទៅនេះខ្ញុំនិយាយអំពីសុខភាពរាងកាយប៉ុន្តែក៏តាក់ទងទៅនឹងសុខភាពស្បូនបើសិនជាសប្តាហ៍ថ្ងៃនេះគាត់មានបញ្ហាធ្លាក់សមានបញ្ហាផ្សិតនៅក្នុងស្បូនមានបញ្ហាក្តៅឬក៏កាហាយទ្វេមាសអាហ្នឹងឯងគឺជាហេតុផលដែលយើងអាចនិយាយថាជាបញ្ហារោគស្ត្រីចា៎រោគស្ត្រីដែលបង្អាក់ពន្យាការរុញច្រាននៃឈាមរដូវនេះកាន់តែយូរទៅអញ្ចឹងឲ្យគាត់មើលទៅលើបញ្ហាទាំងអស់ហ្នឹងថាតើសុខភាពស្បូនរបស់គាត់ហ្នឹងកើតមានបញ្ហារលាកដែរឬអត់តាមរយៈសញ្ញានៃការធ្លាក់សឬក៏សញ្ញាផ្សេងៗដូចជាបញ្ហាផ្សិតឬក៏ដូចជាការកាហាយក្តៅនៅក្នុងទ្វេមាស
ឬក៏រមាស់ទ្វារមាសនេះឯងហើយបើសិនជាចង់ដឹងច្បាស់ថាការតាកើតមានបញ្ហារលាកឬក៏ការកើនឡើងនៃពពួកមេរោគដែរអត់ហ្នឹងគឺយើងអាចពិនិត្យជាមួយនឹងក្រដាស់ទូនសល់ដែលយើងមាននៅក្នុងប្រអប់សម្លេអនាម័យ Bamboo ប្រអប់ធំហ្នឹងគឺយើងមាននៅក្នុងប្រអប់សម្លេអនាម័យ Bamboo 3 in 1ចាអញ្ចឹងយើងអាចពិនិត្យបានហើយការពិនិត្យហ្នឹងគឺធ្វើឡើងនៅបន្ទាប់ពីការអស់រដូវមួយសប្តាហ៍ទៅ10ថ្ងៃចាហើយអ្នកដែលមានដៃគូរួមភេទគឺហាមរួមភេទនៅពេលដែលយើងចង់ពិនិត្យកម្រិត pH ចាហើយយើងអាចពិនិត្យបានបន្ទាប់ពីអស់រដូវមួយសប្តាហ៍ឬក៏10ថ្ងៃហើយវិធីក្នុងការពិនិត្យនោះគឺយើងយកក្រដាស់ទូនសល់ផ្ដិតជាមួយនឹងទឹករំអិលដែលមាននៅក្នុងទ្វារមាសរបស់ស្ត្រីហ្នឹងទុកវាចំនួន2នាទីឲ្យសើមស្ងួតជាមួយនឹងទឹករំអិលដែលផ្ដិតនៅលើក្រដាស់ពណ៌ទាំង4ពណ៌ហ្នឹងហើយយើងយកផ្ទៀងជាមួយនឹងចំហៀងប្រអប់ដែលនៅក្នុងនោះយើងមានតារាងពណ៌ពីលេខ1ដល់លេខ14ហើយបើសិនជាចង់ដឹងច្បាស់ពណ៌មានបច្ចៈបន្ថែមទៀតពីការប្រើប្រាស់ក្រដាស់ទូនសល់ឬក៏ការប្រើប្រាស់សម្លេងណាម៉ៃបេមប៊ូក៏យើងមានលេខទូរស័ព្ទសម្រាប់ឲ្យទំនាក់ទំនងចា៎ចាអរគុណច្រើនហើយលេខទូរស័ព្ទដែលអាចតាក់ទងសួរពីបញ្ហាទាំងអស់នេះបានគឺលេខ085ឬក៏0869595252 093ឬក៏023 9952 5252